បាទសួស្តីបងប្អូនទាំងអស់គ្នាហើយក៏សូមស្វាគមន៍ដែរបាទសម្រាប់ការចូលមកកាន់ channel របស់ខ្ញុំសាជាថ្មីបាទហើយសម្រាប់វីដេអូមួយនេះខ្ញុំនឹងធ្វើការបង្ហាញទៅកាន់បងប្អូនទាំងអស់គ្នាពីរបៀបនៃការដកទឹកប្រាក់បាទចេញពី app របស់ខ្មែរយើងមួយដែលមានឈ្មោះថា Sunlotto អញ្ចឹងនៅក្នុងវីដេអូមុនគឺខ្ញុំបានធ្វើការបង្ហាញទៅកាន់បងប្អូនទាំងអស់គ្នាពីរបៀបនៃការចុចឈ្មោះនិងរបៀបនៃការចែកចាយសម្បត្តិរួចហើយប៉ុន្តែខ្ញុំនឹងធ្វើការផ្ដោតទៅកាន់បងប្អូនទាំងអស់គ្នាពីរបៀបនៃការដកទឹកប្រាក់នេះបាទហើយបងប្អូនទាំងអស់គ្នាដោយសារមានបងប្អូនខ្លះគាត់ខមមិនថាការបង្ហាញនេះគឺបានតែបង្ហាញទេគឺមិនអាចធ្វើការដកទឹកប្រាក់បានទេបាទឥឡូវនៅក្នុងវីដេអូនេះខ្ញុំក៏ចង់បញ្ជាក់ទៅកាន់បងប្អូនខ្លះបាទបើសិនជាគាត់មិនចង់លេងទេក៏មិនជាបញ្ហាដែរនេះគ្រាន់តែជាការចែកអំឡេងរបស់ខ្ញុំទៅកាន់បងប្អូនទាំងអស់គ្នាឲ្យដឹងពីរបៀបនៃការរកលុយជាមួយនឹង app ផ្សេងៗតែប៉ុណ្ណោះបងប្អូនទាំងអស់គ្នាសម្រាប់អ្នកដែលចុះឈ្មោះជាមួយខ្ញុំឲ្យខ្ញុំបានធ្វើការណែនាំទៅកាន់អ្នកផ្សេងបន្តទៀតណាបើតាមក៏ពិតទៅគឺខ្ញុំបានណែនាំគឺលើស100នាក់ហើយប៉ុន្តែខ្ញុំអត់ដឹងថា account របស់ខ្ញុំហ្នឹងវាមានបញ្ហាទេគឺបានតែ99នាក់តែប៉ុណ្ណោះបាទទោះបីជាការចុះឈ្មោះប្រហែលអ្នកទៀតក៏មិនឡើងដល់100នាក់ដែរអញ្ចឹងអ្នកផ្សេងគឺអត់ទេគឺគាត់គ្រប់100នាក់តែម្ដងណាហើយតាំងក៏ទៅបងប្អូនគ្នាប្រហែលជាបានដឹងហើយក្នុងឱកាសចូលឆ្នាំចិននេះគឺខាង app Sunlotto នឹងគឺបានចែកចាយស្រោមសម្បត្តិបាទឬក៏ចែកចាយជាចំនួនលុយឲ្យបងប្អូនទាំងអស់គ្នាក្នុងម្នាក់$25បើសិនជាបងប្អូនទាំងអស់គ្នានឹងបានណែនាំទៅកាន់សមាជិកបាន100នាក់ហើយខ្ញុំក៏សូមបញ្ជាក់ដែរសម្រាប់ការចែកចាយសម្បត្តិនេះទោះបីជាបងប្អូនទាំងអស់គ្នាធ្វើការណែនាំបាទបានតែម្នាក់ក៏បងប្អូនទាំងអស់គ្នាធ្វើការដកលុយបានដែរណាក៏អាចធ្វើការដកលុយបានដែរអញ្ចឹងហើយបងប្អូនទាំងអស់គ្នាគួរតែធ្វើការព្យាយាមក្នុងការណែនាំមកហើយទៅប្រហែលអ្នកក៏ជាលុយដែរគឺយើងអាចធ្វើការដកទឹកប្រាក់បានពិតប្រាកដតែម្ដងតោះឥឡូវបងប្អូនទាំងអស់គ្នាកុំឲ្យខាតពេលយូរសម្រាប់បងប្អូនដែលថ្មីដែលមិនទាន់បាន Subscribe ទៅលើ Channel របស់ខ្ញុំទេសូមបងប្អូនទាំងអស់គ្នាជួយចុចនៅប៊ូតុង Subscribe ម្នាក់មួយផងបាទបន្ទាប់មកចុចនៅលើរូបសញ្ញាកណ្ដឹងបាទដើម្បីទទួលបាននៅវីដេអូថ្មីពាក់ព័ន្ធទៅលើកលឹះនៃចំណេះដឹងឬក៏ពាក់ព័ន្ធទៅលើការរកលុយជាមួយនឹង website ឬក៏ពាក់ព័ន្ធទៅលើការរកលុយជាមួយ app ផ្សេងជាច្រើនទៀតដែលខ្ញុំបានធ្វើការបង្ហាញនៅក្នុង channel មួយនេះតោះឥឡូវបងប្អូនទាំងអស់គ្នានៅពេលនេះខ្ញុំនឹងធ្វើការដកទឹកប្រាក់បង្ហាញទៅកាន់បងប្អូនទាំងអស់គ្នាតែម្ដងនៅពេលនេះចំនួនទឹកប្រាក់របស់ខ្ញុំនឹងគឺមានបាទចំនួន$24.75សេនអញ្ចឹងគឺម្នាក់នឹងកើតឡើងទេបើសិនជាឡើងម្នាក់នឹងទៀតគឺខ្ញុំគ្រប់បាទ$25ហើយប៉ុន្តែ account របស់ខ្ញុំគឺបានតែ99នាក់ទេគឺមិនឡើងរហូតដល់បាទ100នាក់ទេបាទនៅត្រង់ចំណុចនេះបងប្អូនខ្លះគាត់បានឆាតមកសួរខ្ញុំណាគាត់ថាតើគាត់ណែនាំបានពី3នាក់ហើយមូលហេតុអីលុយនេះក៏អត់ឡើងអញ្ចឹងខ្ញុំសូមបញ្ជាក់ដែរសម្រាប់នៅត្រង់ចំណុចនេះបងប្អូនគ្នាណែនាំមិត្តភ័ក្តិ50នាក់ក៏ដោយ60នាក់ក៏ដោយគឺលុយនេះក៏អត់ឡើងទេណាគឺអត់ឡើងទេប៉ុន្តែអាកន្លែងដែលបងប្អូនគ្នាចែកចាយជាកាដូហ្នឹងណាជារង្វាន់ទៅគេហ្នឹងគឺកាន់តែឡើងណាគឺកាន់តែឡើងហើយនៅពេលដែលបងប្អូនគ្នាណែនាំបាន10នាក់ឬក៏20នាក់ហើយបងប្អូនគ្នាអាចតាក់ទងទៅកាន់ app Sunlotto ដោយធ្វើការឆាតទៅគេបាទឥឡូវខ្ញុំសូមបង្ហាញតិចសិនបាទនេះបងប្អូនទាំងអស់គ្នា app Sunlotto នេះគឺបងប្អូនទាំងគ្នាអាចតាក់ទងទៅកាន់ page របស់គេបាននេះគឺខ្ញុំបានធ្វើការតាក់ទងទៅកាន់ម្ចាស់ app ណាបាទនៅពេលដែលខ្ញុំគ្រប់ពិន្ទុប៉ុន្តែបងប្អូនទាំងគ្នាបើថារកបានតែ10នាក់ឬក៏20នាក់ទេអាហ្នឹងបងប្អូនទាំងគ្នាអាចតាក់ទងទៅកាន់គាត់ទៅហើយគាត់នឹងធ្វើការវេលុយនេះចូលទៅកាន់ balance បាទ balance របស់បងប្អូនទាំងគ្នាបើតាមការបញ្ជាក់របស់ម្ចាស់ app ត្រឹមតែម្នាក់ក៏បងប្អូនទាំងគ្នាអាចធ្វើការដកលុយបានដែរអញ្ចឹងខ្ញុំសូមបង្ហាញនៅ voice សំឡេងរបស់គាត់បន្តិចសិនដើម្បីបញ្ជាក់នៅការពិតបាទហ្នឹងហើយបងប្អូនទាំងគ្នាប្រហែលជាបានឃើញនេះគឺជាការសន្ទនារបស់ខ្ញុំជាមួយនឹងម្ចាស់ app បាទឥឡូវខ្ញុំបញ្ជាក់តែទៅនេះតែអត់ជាបញ្ហាទេបងអាចដកលុយបានធម្មតាព្រោះតើសូម្បីតែម្នាក់ក៏បងអាចដកលុយបានដែរក៏ប៉ុន្តែនឹងឲ្យបងប្អូនទាំងអស់គ្នាគឺគាត់បានបញ្ជាក់សូម្បីតែបងប្អូនទាំងអស់គ្នាណែនាំសមាជិកបានតែម្នាក់ក៏បងប្អូនទាំងអស់គ្នាអាចធ្វើការដកលុយបានដែរអញ្ចឹងបើសិនជាបងប្អូនទាំងអស់គ្នាណែនាំសមាជិកបាន10នាក់អញ្ចឹងណាយើងត្រូវឆាតមកកាន់ page បាទ Sunlotto ណាយើងត្រូវឆាតទៅប្រាប់គាត់ដើម្បីឲ្យគាត់នឹងមើលទៅកាន់ account របស់បងប្អូនទាំងអស់គ្នាយើងត្រូវធ្វើការភ្ជាប់នៅអត្តសញ្ញាណប័ណ្ណដែលពិតប្រាកដដែរឈ្មោះពិតប្រាកដទើបគេធ្វើការដកលុយឲ្យតោះឥឡូវកុំឲ្យខានពេលយូរបាទខ្ញុំនឹងធ្វើការបង្ហាញពីរបៀបនៃការដកលុយតែម្ដងអញ្ចឹងសម្រាប់ការដកលុយនៅពេលដែលគេផ្ទេរនៅពេលដែលគេពិនិត្យទៅលើ account របស់យើងបានត្រឹមត្រូវហើយគេនឹងផ្ទេរទឹកលុយឲ្យយើងនឹងចូលមកកាន់ធនាគារប៉ុន្តែនៅកំឡុងពេលដែលយើងណែនាំហ្នឹងទឹកប្រាក់ហ្នឹងគឺនៅ$00នៅឡើយគឺអត់
ឡើងទីណាគឺមិនឡើងទីតលតែយើងចង់ធ្វើការដកលុយគឺគេនឹងវាចូលមកត្រង់ចំណុចហ្នឹងអញ្ចឹងសម្រាប់ការដកលុយយើងគ្រាន់តែចុចកន្លែងពាក្យថាបាទដកប្រាក់យើងចុចលើពាក្យថាដកប្រាក់មកបន្ទាប់ពីយើងចុចលើពាក្យថាដកប្រាក់បងប្អូនទាំងអស់គ្នានឹងឃើញកន្លែងនេះបាទគឺជា wallet ដែលយើងត្រូវធ្វើការដកបានបាទគឺតាម Citel បាទ MPay PayPay True Money វិញបាទ Acelida ឬក៏ ABA អញ្ចឹងខ្ញុំនឹងធ្វើការបង្ហាញពីរបៀបនៃការដកទឹកប្រាក់តាមរយៈ PayPay អញ្ចឹងការដកតាម PayPay នេះហើយ wallet ផ្សេងៗគឺមិនខុសគ្នាទេណាគឺដូចគ្នាទាំងអស់តែម្ដងអញ្ចឹងខ្ញុំចុចលើ PayPay បាទបន្ទាប់មកបងប្អូនទាំងអស់គ្នានឹងចូលមកកាន់ទម្រង់បែបនេះបាទនេះគឺជាទម្រង់មួយដែលបងប្អូនទាំងគ្នាត្រូវធ្វើការបាទបំពេញព័ត៌មានមួយចំនួនដើម្បីធ្វើការដកទឹកប្រាក់ឯងប៉ុន្តែមុននឹងធ្វើការបំពេញព័ត៌មាននេះយើងត្រូវបង្កើតលេខកូដសម្ងាត់មួយសិនតើយើងបង្កើតនៅត្រង់ចំណុចណាបងប្អូនទាំងគ្នាត្រូវកលេចមួយត្រង់ចំណុចនេះគឺគេដាក់ថាកំណត់លេខសម្ងាត់ណាយើងត្រូវចុចនៅលើពាក្យថាកំណត់លេខសម្ងាត់នឹងមកបាទនៅពេលដែលចុចឲ្យបងប្អូនទាំងគ្នានឹងឃើញមកដល់ចំណុចនេះគឺគេដាក់ថាដកនេះឃើញទេបាទដកលេខសម្ងាត់ហ្នឹងណាបាទបងប្អូនទាំងគ្នានៅពេលដែលចូលឲ្យបងប្អូនទាំងគ្នានឹងឃើញចំនួន3ខ្ទង់ដើម្បីធ្វើការកំណត់នៅលេខសម្ងាត់បានបងប្អូនទាំងគ្នាឃើញគេដាក់ថាបញ្ចូលលេខសម្ងាត់ដកប្រាក់បន្ទាប់មកគឺគេឲ្យយើងបញ្ចូលលេខកូដសម្ងាត់ដកប្រាក់ម្ដងទៀតអញ្ចឹងនៅត្រង់ចំណុចនេះគឺយើងត្រូវកំណត់ដោយខ្លួនឯងលេខកូដចំនួន6ខ្ទង់យើងដាក់លេខណាក៏បានដែរដោយមានការចងចាំដោយខ្លួនឯងបន្ទាប់មកយើងយកលេខកូដហ្នឹងយកទៅបំពេញកន្លែងដកទឹកប្រាក់មិញណាយើងត្រូវដាក់ដោយមានការចងចាំឥឡូវបងប្អូនទាំងគ្នាដាក់មកបាទលេខកូដប្រមាណខ្ទង់ដាក់ហើយទៅបាទនេះដូចខ្ញុំឧទាហរណ៍មួយអញ្ចឹងណាបាទដាក់ហើយបន្ទាប់មកបងប្អូនទាំងអស់គ្នាត្រូវចុចបន្ទាប់ពីដាក់លេខកូដខាងលើខាងក្រោមហ្នឹងគឺជាលេខកូដតែមួយណាបាទ6ខ្ទង់គឺ6ខ្ទង់ដូចគ្នាបន្ទាប់មកបងប្អូនទាំងអស់គ្នាត្រូវចុចកន្លែងនេះគឺគេដាក់ថាលេខកូដផ្ទៀងផ្ទាត់យើងចុចលើពាក្យថាលេខកូដផ្ទៀងផ្ទាត់ហ្នឹងមកបាទនេះគឺជាការឧទាហរណ៍របស់ខ្ញុំអញ្ចឹងខ្ញុំចង់ឲ្យបងប្អូនទាំងគ្នានឹងត្រូវកំណត់លេខកូដបាទលេខកូដសម្ងាត់ឲ្យហើយសិនចំនួន2កន្លោហ្នឹងបន្ទាប់មកចាំយើងចុចបាទចុចលើលេខកូដផ្ទៀងផ្ទាត់ណាដោយសារនៅត្រង់ចំណុចនេះគឺគេកំណត់នីតិអញ្ចឹងខ្ញុំឲ្យធ្វើការកំណត់លេខកូដសិនបាទបន្ទាប់ពីយើងចុចនៅលើនេះលេខកូដផ្ទៀងផ្ទាត់ហ្នឹងហើយណាបាទខាងក្រុមហ៊ុននឹងផ្ញើលេខកូដបាទចំនួនបាទ6ខ្ទង់ចូលទៅកាន់លេខទូរស័ព្ទដៃដែលបងប្អូនទាំងគ្នាបានធ្វើការចុះឈ្មោះជាមួយនឹង Sunlotto អញ្ចឹងយើងយកលេខកូដដែលផ្ញើទៅកាន់បាទសាររបស់យើងនៃលេខទូរស័ព្ទដៃហ្នឹងយើងយកមកដាក់នៅត្រង់ចំណុចហ្នឹងមកឃើញទេបងប្អូនទាំងគ្នាគឺលេខកូដចំនួន6ខ្ទង់បន្ទាប់មកយើងចុចនៅលើត្រង់ចំណុចនេះបាទគឺបញ្ជាក់យើងចុចលើពាក្យបញ្ជាក់ហ្នឹងមកបាទនៅពេលដែលចុចបញ្ជាក់បងប្អូនគ្នានឹងលូតមកដល់ចំណុចនេះវិញបាទឥឡូវមកដល់ចំណុចនេះហើយគឺអត់អីត្រូវបាក់ទេបាទបន្តមកទៀតបងប្អូនគ្នាត្រូវចុចនេះកន្លែងនេះនេះគឺជាឈ្មោះរបស់យើងហើយយើងមិនចាំបាច់ដូរទេដោយសារតែឈ្មោះនេះគឺត្រូវជាមួយនឹងបាទគឺត្រូវជាមួយនឹងកុងធនីគាររបស់យើងហើយឥឡូវខ្ញុំសូមបញ្ជាក់នៅក្នុងនេះសិនតែម្ដងនេះឃើញទេបាទនេះគឺជាឈ្មោះនៃ wallet របស់ខ្ញុំនៃ wallet PayPay បន្ទាប់មកគឺយើងត្រូវបំពេញលេខគណនីអញ្ចឹងនៅត្រង់ចំណុចនេះឧទាហរណ៍ថាអានេះដោយសារតែ PayPay គឺយើងបង្កើតតាមរយៈលេខទូរស័ព្ទដៃបើសិនជាបងប្អូនគ្នាចង់ដកតាម AVA គឺយើងត្រូវបំពេញលេខកុង AVA របស់យើងមកណាលេខកុងរបស់ AVA របស់យើងខ្ញុំជឿថាបងប្អូនគ្នាប្រហែលជាស្គាល់ហើយណាលេខកុងរបស់យើងគឺមាន9ខ្ទង់សម្រាប់ AVA បន្ទាប់មកនៅត្រង់ចំណុចនេះគឺយើងត្រូវធ្វើការបំពេញនៅចំនួនទឹកប្រាក់ដែលយើងចង់ដកនេះចំនួនទឹកប្រាក់នេះដែលខ្ញុំអាចដកបានគឺដកបាន$24.75សេនអញ្ចឹងនៅត្រង់ចំណុចនេះបងប្អូនទាំងអស់គ្នាប្រហែលជាបានឃើញហើយ$24.75សេនណាបន្ទាប់មកនៅត្រង់ចំណុចខាងក្រោមនេះគឺយើងត្រូវធ្វើការបំពេញនៅលេខកូដដែលយើងបានបាទកំណត់លេខកូដសម្ងាត់ដែលខ្ញុំបានបញ្ជាក់ឬក៏បានបង្ហាញទៅកាន់បងប្អូនទាំងអស់គ្នាពីរបៀបនៃការបង្កើតនៅលេខកូដសម្ងាត់មិញហើយណាយើងយកមកបំពេញនៅត្រង់ចំណុចហ្នឹងមកបន្ទាប់មកយើងចុចលើពាក្យថាប្រគល់ណាប្រគល់យើងចុចលើប្រគល់មកហើយរយៈពេលប្រហែលជាខ្ទង់15នាទីឬទៅ20នាទីគឺលុយហ្នឹងគឺនឹងធ្លាក់ចូលទៅកាន់ wallet របស់យើងហើយបាទឥឡូវខ្ញុំនឹងបង្ហាញនៅចំនួនទឹកប្រាក់ដែលខ្ញុំទទួលបានវិញសិនបាទអូខេឥឡូវបងប្អូនទាំងអស់គ្នាបាទនេះគឺជា wallet PayPay របស់ខ្ញុំណាហើយនេះគឺជាចំនួនទឹកប្រាក់របស់ខ្ញុំហ្នឹងបងប្អូនទាំងគ្នាប្រហែលជាបានឃើញហើយបាទគឺ$24.75សេនបាទនៅខាងក្រោមហ្នឹងនេះគឺជាចំនួនទឹកប្រាក់ដែលខ្ញុំទទួលបានពី App Sunlotto បាទហើយបងប្អូនទាំងគ្នាតាំងពីពិតទៅ
នេះគឺជាអ្វីដែលខ្ញុំគ្រាន់តែចង់បង្ហាញទៅកាន់បងប្អូនទាំងអស់គ្នាតែប៉ុណ្ណោះបាទដោយសារតែបងប្អូនខ្លះហ្នឹងគាត់ថាมันអាចធ្វើការដកបានទេអញ្ចឹងណាបាទកុំឲ្យខ្ញុំមិនចង់ឲ្យគាត់ថាខ្ញុំហ្នឹងធ្វើវីដេអូគ្រាន់តែកុហកទៅកាន់បងប្អូនទាំងអស់គ្នាបាទហើយដូចខ្ញុំនិយាយចឹងខ្ញុំគ្រាន់តែធ្វើការបង្ហាញទៅកាន់បងប្អូនទាំងអស់គ្នាឲ្យដឹងពីរបៀបនៃការរកលុយតែប៉ុណ្ណោះបើសិនជាបងប្អូនទាំងអស់គ្នាចង់រកបានឬក៏មិនចង់រកបានទេអាហ្នឹងគឺជាអ្វីដែលបងប្អូនទាំងអស់គ្នាគិតខ្លួនឯងបាទឥឡូវសម្រាប់វីដេអូមួយនេះខ្ញុំសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះយើងជួបគ្នានៅក្នុងវីដេអូក្រោយ